ខ្ញុំវិស៊ូបងប្អូននេះគឺជាតម្លៃមាសនៅថ្ងៃទី10ខែ2ឆ្នាំ2023មាសនៅតាមហាងឆេងក្នុងស្រុករបស់យើងតាមហាងនីមួយៗក៏មានព័ត៌មានបន្ថែមបន្តិចតទៅជាមួយនឹងរឿងរបស់លុយដុល្លារនិងការប្រៀបធៀបតទៅជាមួយនឹងរឿងអតិផរណាសម្រាប់តម្លៃមាសគឺមានពី222ដុល្លារនៅក្នុង1ជីបងប្អូនអាចមើលបានមានក ിലോ របស់គាត់នឹងមានផ្លាកទិនផ្លាកអីដែរបងអាចមើលតាមបងប្អូនអាចមើលតាមនឹងទៅ តែទៅជាមួយអ្នកពេញមាសសំគាត់អាចពេញមាសដុំក៏បានមិនមានការខាតតใดឈួលទេអ្នកដែលអ្នកទៅពេញមាសប្រើប្រាស់រយៈពេលយូរហើយយើងអាចប្រើប្រាស់គ្រឿងអមយើងអាចពេញមាសឆ្នៃឲ្យតម្លៃខាតអីហ្នឹងគឺខាតថ្លៃឈួលអីហ្នឹងគឺអាចអឺទៅតាមហាងនីមួយៗបងប្អូនអាចសួរបានពេញកាលត្រច្រើនទៅខាតទៅជាមិនច្រើនទេមកដល់លឹង25អីហ្នឹងទៅតាមហាងខាងខ្លះ30ឬក៏បែបម៉េចអញ្ចឹងណាបងប្អូន សម្បាក់ខាងខ្លះក៏20ដុល្លារអានេះខ្ញុំនិយាយតាមទូទៅដែរបងប្អូនណាតទៅជាមួយនឹងតម្លៃមាសនៅក្នុងថ្ងៃនេះវាមានការធ្លាក់ចុះបន្តិចបន្ទាប់ពីកម្លាំងដុល្លារវាវាចាប់ផ្ដើមការឡើងទៅព្រោះតែយ៉ាងណាមិញតទៅជាមួយនឹងអតិផរណានឹងក៏ត្រូវបានរងចាំមើលដែរនៅក្នុងសប្ដាហ៍ក្រោយនេះដោយសារតែមានមានបញ្ហាតទៅជាមួយនឹងការបាត់បង់ការងារវាកើនឡើង អាយបច្ចុប្បន្នក៏មានតំណែងលេចឮតែកតឹងជាមួយនឹងក្រុមហ៊ុនធំធំដោយជាមកហ្គេតអីនេះគឺនឹងកាត់បន្ថយបុគ្គលិកបន្ថែមទៅទៀតហើយសម្រាប់អ្នកដែលក៏បុគ្គលិកមួយចំនួនរបស់ក្រុមហ៊ុនមានការខាតបង់ទៅឡើយអត់ទាមមានក្រុមហ៊ុនណាដែលទទួលបានប្រកចំណូលទេជាពិសេសក្រុមហ៊ុនធំធំអាចតម្លៃស្តុករបស់ក្រុមហ៊ុនទាំងអស់នឹងធ្វើទៅបាត់តា recovery មានន័យថាទោះបីជាកើតឡើងឡើងវិញប៉ុន្តែក៏វិធស្ថនៅក្នុងភាពខាតដដដែរ កាត់បន្តុយបុគ្គលនៅតែមានអញ្ចឹងអ្វីដែលគេកំពុងតាមដានគឺតទៅជាមួយនឹងកត្តាអតិបរណាមានបងប្អូនខ្លះគាត់និយាយថា3ខែទៀតមាសនឹងធ្លាក់ចុះកាន់តែខ្លាំងទៀតដូចតែជំៀបខែ2ខែ3ខែ3ដល់ខែ9គឺជាស្ថិរភាពដែលគេរងចាំមើលតន្ត្រៃគ្រប់យ៉ាងវាអាចធ្លាក់ចុះនៅក្នុងកម្រងពេលខែហ្នឹងហើយវានឹងកាលឡើងនៅក្នុងខែ9ឬក៏វានឹងបន្តការកាលឡើងនៅក្នុងរយៈពេលណាមួយប្រសិនបើมันមានតន្ត្រៃណាល្អឬក៏ភាពប្រសើរនៃនយោបាយ សម្រាប់បងប្អូនដែលដែលតាមដានឬក៏ទស្សនាព័ត៌មានមាសអាចស្ rawValue បន្ថែមទៀតសម្រាប់ជាព័ត៌មានសម្រាប់ខ្លួនអញ្ចឹងណាតើទៅជាមួយនៅតម្លៃមាសយើងមើលទៅចិនហើយនិងវៀតណាមទៅក្នុងរយៈពេលហ្នឹងគាត់កើតលុយទៅក្រាន់តម្លៃមាសក្នុងដុល្លារក្នុងការពេញចូលនោះគឺធ្វើឲ្យទុនបំរុងរបស់គ្រួសារហ្នឹងកាន់តែកើនឡើងដូចឯអ្នកមានមួយចំនួនគាត់គ្រាន់តែផ្ដាត់តែមេដៃក៏គាត់ចំណេញដែរ ກ່ອນຕາຈັ່ງເຕີລືກາប្រັກໃນລຸຍດາລາຫຼືກໍກາຕົກເມຍມາປົບມາປົບມາພ ્લે ດມາພ ્લે ດຂອງគាត់ໂດຍគាត់ບໍ່ໄຈຈໍາໃບຈະເຕັ່ງຕົ້ນເມຍກໍວ່າແນ່ແຄ່គាត់ເຕັ່ງແຕ່ເມຍໃນເພື່ອໄດ້គាត់ຈະທ້າບໃຫ້ສະຕາປໍເມຍດັ່ງຕະເມຍຫຼັງໄຄໃນក្នុងກໍລະດາກໍລູກຕើໄຂຮົງຈໍາເປເຖົາກໍເຕັ່ງມາໄວ້ອຸເຕີປະມານຖ້າກໍເຕັ່ງ1ກິໂລເມຍຈໍແຕ່ມີທໍາໄລປະມານຈະ50,000ຈຽງກ່ອນຕາກາການລ້າງຄໍຂນຽໃນ កំតម្លៃច្រឡោះបម្លែងខ្លាំងហ្នឹងដូចមហឹកមុនអ្នកខ្លះពេញ1គីឡូអាចចំណេញបាន8000ដុល្លារជាងមកវឹបមកវឹបលឿនមែនតែនហើយក៏អត់ភ័យបារម្ភក្នុងការបញ្ចេញមកវិញដែរអញ្ចឹងប្រសិនបើយើងមានចំណេះដឹងច្រើនវាកាន់តែមានឱកាសប្រយោជន៍ដូចនេះយើងលើកទឹកចិត្តឲ្យបងប្អូនស្ rawValue ជ្រៅបន្ថែមនូវព័ត៌មានសេដ្ឋកិច្ចណាដែលមានប្រយោជន៍សម្រាប់ខ្លួនព្រោះមានថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា